បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចិន្តាសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំនៅក្នុងវីដេអូមេរៀនថ្ងៃនេះគឺយើងនឹងសិក្សាពី there is ហើយនិង there are អូខេ there is there are there is and there are there is ហើយនិង there are គឺប្រើដើម្បីនិយាយអំពីអ្វីដែលមានអ្វីដែល exists used to say something that exists អូខេthere is ហើយនិង there are យើងប្រើថាមានអូខេមានហើយភាពខុសគ្នារវាង there is ហើយនិង there are គឺនាមដែលប្រើនៅខាងក្រោយវាអូខេ there is គឺបូកជាមួយនឹង singular noun ចំណែក there are បូកជាមួយនឹង plural noun alright singular noun singular បានន័យថាមួយអូខេឯកវចនៈអូខេនាមឯកវចនៈចំណែក plural noun គឺចាប់ពី2ឡើងទៅអូខេចាប់ពី2ឡើងទៅគឺយើងហៅថា plural alright plural អូខេ alright ខ្ញុំប្រាប់អ្នកនរគ្នាថាមានតុមួយនៅក្នុងបន្ទប់របស់ខ្ញុំមានតុមួយនៅក្នុងបន្ទប់របស់ខ្ញុំ alright មាន there is ឬក៏ there are មួយ singular យើងប្រើ there is យើងចាប់ផ្ដើម there is a table in my room okay there is a table in my room alright មានក្តារខៀនមួយនៅក្នុងបន្ទប់របស់ខ្ញុំអូខេមួយទៀតហើយអញ្ចឹងthere is alright there is one ក្តារខៀន whiteboard in my room alright there is one whiteboard in my room okay alright ឧទាហរណ៍មួយទៀតមានពងទាមួយគ្រាប់នៅក្នុងទូទឹកកកអូខេមានពងទាមួយគ្រាប់នៅក្នុងទូទឹកកក alright មួយគ្រាប់ singular so there is an egg in the fridge okay there is an egg in the fridge alright okay ឧទាហរណ៍បន្ទាប់មានកៅអី5អូខេ5នៅក្នុងថ្នាក់រៀននៅក្នុងបន្ទប់រៀន5 plural okay plural ភូវចនៈ so you say there are alright there are 5 alright chairs plural ត្រូវthêm s chair in the class right in the class or classroom បានដូចគ្នា there are 5 chairs in the classroom alright មានមនុស្សជាច្រើនអូខេមានមនុស្សជាច្រើនអូខេច្រើន plural right ច្រើន so there are many people okay there are many people right មានមនុស្សជាច្រើន there are many people alright okay right alright so there is បូកជាមួយនឹង singular right a table okay one whiteboard an egg alright singular okay តែមួយ a table one whiteboard ហើយ one ហ្នឹងគឺតែមួយអូខេនៅពេលដែលយើងសំដៅទៅលើ number ហើយ one ហ្នឹងគឺដូចគ្នាអូខេសំដៅទៅលើចំនួនបានន័យថា1 alright នឹងសំដៅទៅលើចំនួនមានន័យថា1 alright an egg ហ្នឹងក៏មួយដែរអូខេហើយនឹង earn ខុសគ្នាវាមិនបើមួយដូចតែគ្នានេះអូខេហើយនឹង earn ខុសគ្នាគឺដោយសារតែពាក្យ egg អូខេ egg ចាប់ផ្ដើមដោយ e គឺ vowel អូខេ vowel អូខេស្រៈ right i e o u ហ្នឹង
ok ស្រៈចឹងពាក្យដែល singular ពាក្យដែលតែមួយហើយចាប់ផ្ដើមដោយស្រៈគឺយើងប្រើ earn right ប្រើ earn ឬក៏ and ហើយប្រើនៅខាងមុខ singular noun នាមឯកវចនៈដែលចាប់ផ្ដើមដោយព្យញ្ជនៈ consonant អូខេនេះគឺខុសគ្នាអញ្ចឹងដោយសារតែវាag e alright ហើយ there are alright there are បូកជាមួយនឹង plural នៅខាងក្រៅវាគឺ plural 5 chairs អូខេ 5 chairs many people alright many people 5 chairs អូខេ chairs នាមជាទូទៅយើងថែម s នៅពេលដែលវា plural អូខេពេលដែលវាទៅជា plural យើងថែម s 5 chairs right there are many people អូខេ people នេះយើងអត់ថែម s ទេ plural ដែរប៉ុន្តែយើងអត់ថែម s ព្រោះអាហ្នឹងយើងហៅថា irregular noun អូខេបើវា singular គឺ person alright person a person ឬក៏ one person អូខេ singular alright ដល់ពេល plural ពហុវចនៈគឺ people អូខេចាប់ពី2នាក់ឡើងទៅយើងថា people alright នេះគឺ there is ហើយនឹង there are alright អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាបានចេះប្រើ there is ហើយនឹង there are នៅក្នុងប្រយោគស្របថា there is ប្រើរបៀបម៉េច there are យើងប្រើរបៀបម៉េចអូខេ there is បូកជាមួយនឹង singular noun ហើយ there are បូកជាមួយនឹង plural noun នាមពហុវចនៈ alright ដោយសារតែមានបញ្ហាសំឡេងរំខានពីខាងក្រៅបន្តិចអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូមេរៀនរបស់យើងប៉ុណ្ណឹងអូខេសម្រាប់នេះចាត់ទុកវាជាវគ្គមួយនៃការប្រើប្រាស់ there is ហើយនិង there are នៅក្នុងវីដេអូបន្ទាប់អូខេនៅក្នុងវីដេអូក្រោយខ្ញុំនឹងបន្តបញ្យល់អ្នកនរគ្នាបង្រៀនអ្នកនរគ្នាទៅនឹងមេរៀន there is និង there are ហ្នឹងឲ្យលម្អិតបន្ថែមទៀតអូខេអរគុណច្រើនជម្រាបលាអូខេជួបគ្នានៅវីដេអូមេរៀនក្រោយក្នុងពេលឆាប់ៗនេះអូខេអរគុណច្រើន